ប្រធានសហព័ន្ធកីឡារាំកម្ពុជាលោកជំទាវញ៉ែមរកតបានត្អូញត្អែរថាសហព័ន្ធកីឡារាំបានចាប់ផ្ដើមយ៉ាងលំបាកទាំងការស្វែងរកធនធានកីឡាករករណីនិងមន្ត្រីបច្ចេកទេសប៉ុន្តែក្រោយពីដំណើរការទៅគឺទទួលបានជោគជ័យគួរជាទីមោទនៈលោកជំទាវញ៉ែមរកតបានថ្លែងបែបនេះកាលពីល្ងាចមិញនៅព្រលានយន្តហោះអន្តរជាតិភ្នំពេញក្នុងពេលអញ្ជើញទៅទទួលប្រតិភូកីឡារាំត្រឡប់មកពីហុងកុងដោយនាំយកមេដាយពីការប្រកួតជើងឯកយុវជនអាស៊ីចំនួន21គ្រឿងមកជូនកម្ពុជាថ្នាក់ដឹកនាំរូបនេះបានបញ្ជាក់ថាប្រភេទកីឡារាំពិបាករកធនធានមនុស្សណាស់ដោយសារមិនទាន់មានការយល់ដឹងពីស្រទាប់យុវជននិងអាណាព្យាបាលប៉ុន្តែក្រោយពីដំណើរការបានមួយរយៈកន្លងមកឃើញថាកីឡារាំរបស់កម្ពុជាទទួលបានជោគជ័យខ្លាំងគួរឲ្យកត់សម្គាល់ពិសេសរាល់ការចេញប្រកួតលើឆាកអន្តរជាតិម្ដងមិនដែលត្រឡប់មកវិញដោយដៃទទេនោះឡើយតាមរយៈលទ្ធផលដ៏ល្អពីការប្រកួតលើឆាកអន្តរជាតិមួយរយៈចុងក្រោយនេះលោកជំទាវញ៉ែមរកតបានដាក់ក្តីសង្ឃឹមយ៉ាងមាំថាស៊ីហ្គេមលើកទី30នៅប្រទេសហ្វីលីពីនចុងឆ្នាំនេះកីឡារាំកម្ពុជានឹងមិនត្រឡប់មកវិញដោយមិនមានមេដាយនោះទេយើងចាប់ផ្ដើមមកពិបាកមែនទែនសហព័ន្ធកីឡារាំខុសពីសហព័ន្ធកីឡាដទៃទៀតចាដោយសារតែថ្នាក់ដឹកនាំសុទ្ធតែជាស្ត្រីចាហើយយើងខ្វះគ្រូបង្វឹកហើយកីឡាករកីឡាការិនីក៏អត់សូវសម្បូរចាដោយសារតែបងប្អូនប្រជាពលរដ្ឋដែលជាពុកដែលជាម្ដាយឬក៏សមីខ្លួនហ្នឹងលោកមិនទាន់យល់អំពីហើយទៅហៅថាកីឡារាំចាអញ្ចឹងយើងធ្វើឲ្យពិបាកក្នុងការតាក់ទាញគេមកចូលមកហ្វឹកហាត់ចាហើយយើងមិនក៏នឹកស្មានដល់ដែរថាសហព័ន្ធកីឡារាំរបស់យើងនឹងរីកចម្រើនមែនតើឲ្យតែចេញទៅប្រកួតលើកណានៅក្រៅប្រទេសគឺត្រឡប់មកវិញបើមិនបានមេដាយមាសក៏បានមេដាយប្រាក់ដែរមិនដែលមកវិញដោយដៃទទេទេចាហើយដោយឡែកនៅក្នុងខែមុននេះណាយើងបានយើងទៅតៃវ៉ាន់ក៏យើងបានទទួលមេដាយមាសដែរចាបានមេដាយមាសដូចគ្នាហើយលើកនេះគឺបានមេដាយច្រើនចាហើយនៅប្រទេសហុងកុងហ្នឹងគឺមានបេក្ខភាពគេច្រើននៅក្នុងការប្រកួតហ្នឹងរាប់ពាន់អ្នកតាមស្ដាប់គ្រូមានប្រសាសន៍ចាលោកគ្រូទៅចូលរួមហ្នឹងហើយដោយឡែកមានតែយើងទេតិចជាងគេយើងតិចក៏ប៉ុន្តែយើងបានទទួលបានមេដាយច្រើនរហូតដល់មេដាយមានរហូតដល់8ចាមេដាយមាសមេដាយប្រាក់មេដាយសំរិទ្ធចានេះជាមោទនភាពរបស់សហព័ន្ធកីឡារាំយើងហើយយើងទាំងអស់គ្នាសង្ឃឹមចាសង្ឃឹមថាស៊ីហ្គេមនៅហ្វីលីពីនក្នុងខែ12នេះយើងអាចនឹងទទួលបាននៅជោគជ័យមកជួបជាតិបន្ថែមទៀតចាចំពោះកីឡាករករណីដែលបានទៅចូលរួមប្រកួតជ្រើសរើសជើងឯកយុវជនអាស៊ីលើកនេះសុទ្ធតែមានសមត្ថភាពខ្ពស់គួរឲ្យកោតសរសើរព្រោះថាម្នាក់ម្នាក់សុទ្ធតែឈ្នះមេដាយមិនតិចជាង2គ្រឿងឡើយខ្ញុំឈ្មោះសានរ៉ូសាខ្ញុំបានមេដាយមាសលើប្រភេទវិសារួមគូទាំងអស់ខ្ញុំ6មាស2ភាក់1សម្រិត3បាទឈ្មោះជុំលីហៀមបានមេដាយ2គ្រឿងមេដាយមាស1មេដាយប្រាក់1លក្ខណៈឯកតជនកីឡាករដែលខ្ញុំប្រកួតជាមួយគាត់បានមេដាយមាសកីឡាករមានចំនួន6នាក់ញាសាឆាក់ឆារបាចៃសូមបញ្ជាក់ថាការប្រកួតកីឡារាំដែលមានឈ្មោះថា ADSF Asian Youth Single Dance Championship 2019នៅទីក្រុងហុងកុងប្រទេសចិននេះកម្ពុជាបានបញ្ជូនអត្តពលិកចំនួន12នាក់ប៉ុន្តែពួកគេអាចដណ្ដើមបានមេដាយរហូតដល់ទៅ21គ្រឿងក្នុងនោះមានមេដាយមាស8ប្រាក់7និងមេដាយសំរិទ្ធចំនួន6គ្រឿង